Bịp xưa bọn bọn từng ọc nè, xong xóa cô mà cắn rừng khai khai xâm rạp cục mà. Ngày nay, nè cửa nâng nông bọn bọn từng ọc nè mà sẽ đáp rừng khai mùi ổng bí lục Elia nâng sử trái mì mà. Kriê mùi lục Elia đã chế ba bàm ra rộp ọc rời dây hồ vá, lục bàn rôn nâng nông sọc mùi đầy mê chmù thà, thê sbi. Ngày mùi lục Elia bàn tật tu nâng sọc ạ hạp thà. Tụ bằng cung xong xóa đòi nâng bởi dây hồ vá, chế bởi nê Israel đòi mê bởi chân rùa, đã tụ bằng cung cho nơi chung bố trông nì thà. ក្នុងប៉ុន្មានឆ្នាំនេះទៅមុខនឹងគ្មានភ្លៀងគ្មានសន្សើមឡើយលុះត្រាតែដោយសារពាក្យទូបង្គំប៉ុណ្ណោះរួចព្រះយេហូវ៉ាទ្រង់មានបន្ទូបង្គាប់លោកថាចូលចេញពីទីនេះបែរទៅខាងកើតហើយពួនខ្លួននៅឯជ្រោះកេរីដែលនៅប្រទល់មុខនឹងទន្លេយូដានទៅឯអ្នកផឹកទឹកជ្រោះនោះហើយឯងបានបង្គាប់ឲ្យក្អែកចិញ្ចឹមឯងនៅទីនោះដែរ ដូច្នេះលោកក៏បានធ្វើតាមព្រះបន្ទូលរបស់ព្រះយេហូវ៉ាគឺលោករស់នៅក្បែរជ្រោះកេរីតទល់មុខទន្លេយ៉ូដានដោយសត្វក្អែកតែងពំនឹងប៉ាំងនឹងសាច់មកឲ្យលោកជារៀងរាល់ព្រឹកលោកយូបានតិចមកទឹកជ្រោះក៏រីងទៅពីព្រោះមិនមានភ្លៀងធ្លាក់នៅស្រុកនោះសោះនោះព្រះយេហូវ៉ាទ្រង់មានបន្ទូលបង្គាប់លោកអេលីយ៉ាថាចូលក្រោកឡើងទៅសារីបតាជាក្រុងរបស់ពួកស៊ីដូនអាស្រ័យនៅទីនោះចុះហើយបានបង្គាប់ស្រីមេម៉ាយម្ន
ហើយនោះលោកក៏ឃើញមានស្ត្រីម្នាក់កំពុងតែរើសរំកាច់ឈើនោះលោកក៏ហៅនាងថាសូមយកទឹកក្នុងផ្ទិលមកឲ្យខ្ញុំផឹកបន្តិចកាលនាងកំពុងតែទៅយកនោះលោកអេលីយ៉ាបានស្រែកផ្ដាំថាសូមយកនំប៉័ងបន្តិចមកឲ្យខ្ញុំផងតែនាងឆ្លើយថាខ្ញុំសូមស្បត់នៅព្រះយេហូវ៉ាជាព្រះនៃអ្នកដ៏មានព្រះជន្មរស់នៅថាខ្ញុំគ្មានមួយដុំណាឡើយមានតែមួយសៅមួយក្ដាប់នៅក្នុងខាប់នឹងព្រៃបន្តិចបន្តួចនៅនឹងដបតែប៉ុណ្ណោះខ្ញុំកំពុងតែរើសរំកាច់ឈើពីនេះដើម្បីចូលទៅចំអិនសម្រាប់ខ្ញុំនិងកូនយើងនឹងបរិភោគតែប៉ុណ្ណោះរួចស្លាប់ទៅតែលោកអេលីយ៉ាបានប្រាប់នាងថាកុំអល់ខ្លាចឡើយសូមទៅធ្វើដូចជាអ្នកបានថាចុះត្បិតព្រះយេហូវ៉ាជាព្រះនៃអ៊ីស្រាអែលទ្រង់មានព្រះបន្ទូលដូច្នេះថាម្សៅក្នុងខាប់នោះនឹងមិនដែលផុតទៅហើយប្រេងក្នុងដបក៏មិនដែលរលួសឡើយដល់រាប់ដល់ថ្ងៃដែលព្រះយេហូវ៉ានៅបង្អួតភ្លៀងមកលើផែនដីដូច្នេះនាងក៏ទៅធ្វើតាមបង្គាប់របស់លោកអេលីយ៉ារួមទាំងនាងនិងកូនរបស់នាងព្រមទាំងលោកអេលីយ៉ាគ្រប់គ្នាបានបរិភោគតមកជាយូរថ្ងៃឯម្សៅក្នុងខាប់នោះមិនដែលអស់ទៅហើយប្រេងក្នុងដបក៏មិនចេះរលួសឡើយដោយសារស្ត្រីនោះបានជឿលើលោកអេលីយ៉ាដោយធ្វើតាមព្រះបន្ទូលរបស់ព្រះនោះព្រះទ្រង់បានជួយលោកអេលីយ៉ានឹងស្ត្រីនោះមិនឲ្យខ្វះខាតអ្វីឡើយដូច្នេះបងប្អូនទាំងអស់គ្នាបានឃើញច្បាស់ថាព្រះទ្រង់តែងតែផ្ដល់ម្ហូបអាហារដល់កូនកូនរបស់ទ្រង់គ្រប់ពេលវេលាមិនថានៅក្នុងគ្រាលំបាកក៏ដោយគឺព្រះទ្រង់តែងតែនៅចាំផ្ដល់ឲ្យយើងជានិច្ចដូច្នេះសូមបងប្អូនទុកចិត្តទៅលើព្រះណាសូមព្រះប្រទានពរ